ការក្រុមបន្តគ្រប់ ថងកំពុងតែធ្វើ បាទ ការ ប្រសិនបើមិនមេគាផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនៅលើ Seven Dragon គុនខ្មែរនៅត្រីនេះលោកឧបត្ថម្ភបន្ថែមជូនចំនួន2លានរៀល ឥឡូវដល់វេនម៉ឺនមេគាប៉ះ បាទ ជាមួយ ចឹង នឹង មេគា ក ប្រឹងប្រែង តែសោកស្ដាយដែរបងប្អូនគូនេះត្រូវប្រកួតដណ្ដើមខ្សែក្បាត់ប៉ុន្តែដោយសារកីឡាករសង្ឃទីធ្វើទម្ងន់63.5តាមការកំណត់បានដូច្នេះគូនេះបានត្រឹមជាការប្រកួតមិត្តភាពធម្មតាទេ ទី1 យ៉ាងខ្សែក្បាត់បានទៅលើម៉ឺនមេគាអូតូតែទោះបីជាមេគា តែទីមួយរវាង បានខ្សែក្បាត់អូតូយ៉ាងនេះ មើល យ៉ាង មេគា ណាយ៉ាងនេះ ជាមួយនឹងម៉ាកូស គូនេះមិត្តភាព កីឡាករអាហ្សង់ទីន មេគាធ្វើយ៉ាងណាឲ្យអស់ យ៉ាង ពីមិត្ត ឆ្វេ ភាព ងពីជើងរបស់មេគាម៉ាកូមួយមួយបាទម៉ាកូសែក្បាត់ច្រើនណាស់បាទរៀងមិនធម្មតាទេទៀបមែនប៉ុន្តែមើលទៅដូចមាំណា ឡើយ បាទមាំ គឺតាមខ្សែក្បាត់ត្រាប់ទៅ បាទអញ្ចឹងមេគាក៏ត្រូវប្រយ័ត្នដែរបាទគាត់ជើងក្រោមពីរជើងរបស់ម៉ាកូបាទតាមមួយជើងទៀតមេគាសងវិញណែបាទជួយស្ដាំរបស់ម៉ាកូមើលគេក៏សងវិញបាទកែរបស់មេគាបាទអត់បងអង្គយូរទេកែងគុណខ្មែរមិនបងអង្គយូរទេបាទត្រូវចេញ គី ពីចេញ ឡូគីឡូ ហើយ នេះបាទប៉ះ បាទមើលម៉ាកូនេះមិនធម្មតាបាទ ខែត្រូវ បាទសាច់គាត់សាច់គាត់ទៅទៅមែនទេបាទមេគាមួយមួយចាក់ក្រោមមកជើងអត់កើទេគួរដៃដាក់ឲ្យវាយជើងក្រោមទៀតមកបាទជើងក្រោមខ្ញុំគឺថាមាំល្អណាស់បាទតសផ្ទះខ្ញុំរឹងណាស់បាទចាប់បំបែកពីលោកអញ្ញាកដាលឲ្យវាយបន្តទឹកទី1ពេលវេលានៅវែងឆ្ងាយ ម៉ាកូទាត់ឆ្វេងមួយមេឃាក៏សងឆ្វេងដែរបាទហើយចំបដាំការពារបាទចំស្រាលហើយនេះឆ្វេងស្ដាំពីម៉ាកូឆ្វេងស្ដាំពីមេឃាអូយចូលណែនដូចគ្នាកាច់ដួលមួយបាទពីម៉ាកូម៉ាកូបោះកែងមួយសងស្ដាំពីមេឃាយ៉ាក្រោមទឹកមួយជើងហត់ពីមេឃាឆ្វេងស្ដាំយកដៃរ៉ាប់ជាប់កែងឆក់មកកែងអាយ៉ាអូយបាទបែកមិនខំល្បីមេឃាលើមកថាអត់អីទេបាទចូលតិចទេ កែងរបស់មេឃាវិញបបបាទរាក់ឆ្វេងមួយពីមេឃាម៉ាកូម៉ាកូក៏បាក់ចែងមិនអត់ត្រូវចុកគង់របស់មេឃាចុកគង់របស់ម៉ាកូកាច់បោះមកដួលអូយបាទជាតិមែនតើបាទបាទបច្ចេកទេសថាមកឆ្ងាញ់បាទម៉ាកូដាក់ចូលធ្វើឆ្នាំបាយចូលក្នុងស៊ុបបាទចាក់ចង្គង់មួយពីម៉ាកូចង្គង់បាទគួរចង្គង់កញ្ញាកដាលចាប់បបែក បន្តការប្រកួតទៀត30វិនាទីចុងក្រោយគាត់ឆ្វេងមួយចូលដៃពីមេឃាគាត់ឆ្វេងពីម៉ាកូគាត់ជើងក្រោមកាច់ការបាត់ហើយអូយរឹងមែនតើបាទខាងគេរឹងណាស់បាទមេឃាម៉ាកូព្យាយាមដើរចូលដើរចូលថក់ស្ដាំម្ដាយចូលទៅបោះជង្គង់គាត់ឆ្វេងមួយទៀតកែងមកគេអីកែងរបស់ម៉ាកូអូយលឿនណាស់លោកអើយលឿនណាស់ស្ដាំ មានធំមកបង បាទ មេគាចាំទឹកទី1ការប្រកួតរបស់កីឡាករទាំងពីរម៉ាកូសជាមួយនឹងមឿនមេគាយ៉ាក់ក្រោមពីជើងរបស់ម៉ាកូសងវិញមេគាសងទៅសងមកមេគាញយពីរដៃម៉ាកូបាទធម្មតាឆ្វេងស្ដាំបែកទៅកន្លែងបាទក្តាប់ដៃសងវិញឆក់កែង អូនេះជង្គង់អស់ហើយ អូយបាទធម្មតាធម្មតាសម្រាប់ម៉ាកូថាអត់បញ្ហាទេបាទវាយអត់ជើងពីរដៃរបស់ម៉ាកូស្ដាំរបស់មេគាមេគាពីមកគាត់ឆ្វេងចូលពេញរបស់មេគាកាច់ព្រួងមេគាអូយកាន់តែជួយចិត្តហើយកាន់តែជួយចិត្តកាន់មកដៃរបស់មេគាតែរបស់ម៉ាកូអត់ត្រូវស្ដាំរបស់មេគាចាប់កាច់អូយយ៉ាងណាចាប់មកបែកបាទចូលច្រើនដែរបណ្ដាមុខម៉ាកឺអត់ទាន់មានស្នាមទេបាទបណ្ដាបើបើកទៅនេះអាចមានស្នាមរបស់មេគាហើយចុះគុំរបស់មេគាម៉ាកឺម៉ាកូស្ដាំម្ដាយមេគាចូលគ្រៀកចាក់ជង្គង់មួយម៉ាកឺអត់ជង្គង់ទេអត់ចង់លេងជង្គង់កាច់បដួលមួយទៀតយកបន្ទូសិនអាគឺមកសោចធម្មតាអា បាទសាក់ពេញខ្លួនអស់ហើយបាទនៅតែមុខឯងអត់បានសាក់សម្រាប់កីឡាករសំទីកែងមួយវិញល្អមែនទែនម៉ាកូម៉ាកូកពស់ដោះលេចង្គង់មួយកែងជក់ម៉ាកូកែងរបស់មេទៀតកែងទៀតអូហូយទៀតមែនទែនអញ្ញាកដាលចាប់មកបាយអ្វីជាបន្តពេលទៀតឆ្វេងស្ដាំចូលទឹកមួយអូយមកជើងនេះបាទកិច្ច ទាន់មេគីអើយបើចូលពិបាកដែរហ្នឹង បាទបែកមើលមេជាបាត់ហើយ បាទបែកបាទអូបែកបាត់ហើយបាទស្ដាំម្ដាយកែងសងពីមេគីទាត់ឆ្វេងម៉ាកូស្ដាំមេគី អូ មួយល្អមែនទែនបាទអូយជាតិមែនទែនចុកគុកមួយរបស់មេគីបាទមេគីបែកនៅក្រោមច្បងហើយបាត់ជាធំទេអត់បញ្ហាអត់បញ្ហារះឆ្វេងរបស់មេគីកែងមកដូចមួយរបស់មេគីមកក៏ស្ដាំមកស្ដាំសងចុកជង្គង់កាច់មកដួលទៅទាំងពីរតែម្ដង40វិនាទីចុងក្រោយសុំសំលេងហូមួយមក សុំសំលេងជូនត្រាកិនមួយមកបន្តការប្រកួតទៀតស្ដាំម្នៃសងស្ដាំវិញព្រាមព្រាមពីមេគាបាទក្តៅហើយដល់បែកអីឆក់កែងមួយទៅមិនដល់ត្រូវពីម៉ាកូសងទៀតស្ដាំមួយយ៉ាត់គ្រាជាប់ធ្វើមិនចឹកក្រុមមួយបាទចឹកក្រុមសងពីម៉ាកូម៉ាកូអត់ចង់លេងចង្គង់វាចង់អត់ចង់ចង់បាទបិទបានល្អមែនទេកែងរបស់មេគា ចាក់តាំងទី2 ម៉ាកូសបាក់តែងកន្លែងនេះមិនគឺតើឲ្យទាត់ឆ្វេងរបស់ម៉ាកូសអូមិនឆាកលេងខ្លួនម៉ាកូសកាប់មកថែមដូចគ្នា ไปปลอดไฟน้อยเรา បាទចាំប្រាច់គ្រាន់បង្គោលក្រមកីឡាករនៃប្រទេសជាតិកម្ពុជាមិនមេឃាបង្គោលខៀវម៉ាកូសកីឡាករបាទអាជេនទីណាអគាត់មួយឆក់ស្រាមជួយស្រាមដូចនេះគាត់ជើងក្រោយរបស់មេឃាបាទម៉ាកូសគាត់ឆ្វេងផុតវាយស្រាមរបស់ម៉ាកូសបោះជង្គង់ជង្គង់របស់មេឃាលោកកញ្ញាកណាញែកបំបីបាទឥឡូវនេះម៉ាកូសដាច់ចូលបាទបាត់ជើងអរិយរបស់មើនមេឃាគាត់ជើងក្រោមមួយរាក់ចេញញោអាជួបាទជិននេះណាតយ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 មេឃាបាច់ស្ដាំតែបោះជង្គង់ឆ្វេងជង្គង់របស់ម៉ាកូសជង្គង់ម៉ាកូសជង្គង់មេឃាកែងកែងមេឃាកាច់ពីម៉ាកូសលោកអញ្ញាកដាលនិយាយបបីបាទដែរចូលតទៀតពីម៉ាកូសបាទទាត់មកផុតបាត់បាទមេឃាវាយស្ដាំបោះកៃស្ដាំបានមួយទៀតរុញក្រានទៅទុកនៅសង្វៀនបាទលោកអញ្ញាកដាលបំបីអបែកដែរទេបាទម៉ាកូសបាទដូចមានស្នាមបាទទៅទៀតទាត់ស្ដាំពីមេឃាទាត់ស្ដាំសងវិញរបស់ម៉ាកូសគូកៃកែងម្នាក់មកឯងរុញទុកទៅទៀតមកមេឃាជង្គង់មេឃាជង្គង់មេឃាបាទជង្គង់មួយពីរលោកអញ្ញាកដាលញែកបំបីបាទអត់ទេបាទលហិតហ៊ានចេញពីមេឃានេះបាច់បាញ់ទាត់ឆ្វេងពីមើលមេឃាអទាត់ឆ្វេងទៀតចាក់ជង្គង់ម្នាក់មួយកាច់ចាក់ជង្គង់របស់មេឃាពីមកកាច់តិចតិចតិចហើយដួលលើមើលមេឃាហើយចូលពីមកក៏ជង្គង់របស់មេឃារុញទៅហើយជង្គង់អូ អូជួយញ៉ាកដាលបាទ បានញ៉ាកដាលមកជង្គង់ណាបាទឥឡូវនេះបៃស្នាមរបស់មើលមេឃាកាច់បុកភិនពីម៉ាកូសកីឡាករអាជេទីណាហើយក៏អាសង់ទីនអាទៅទៀតអីយ៉ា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 បាទឲ្យជើងតិចបាទពីម៉ាកូសបាទគោវាយពោះទឹកពីម៉ាកូសកែងរបស់ម៉ាកូសកែងរបស់មេឃាបាទម្នាក់មកកែងលឿនវិញអីយ៉ាបាទនេះគេហៅថាអូបាត់ចាកលេខ4អីបាទកុំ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 បាទពីក្រោយហាទឹកល្មមបាទសេចក្តីប្រកាសលទ្ធផលជាផ្លូវការ ចា៎ខ្ញុំសូមអរគុណបងកូនក្រហមមើនមេឃា